ត្រូវហើយអត្តបទដែលលោកចង់បាននៅទីនេះ5ច្បាប់អាហារឆ្ងាញ់របស់មនុស្សពិសេសហើយនឹងកំណត់ត្រារៀនសូត្រលោកមើលតើខ្ញុំមើលសិនប្រធានបទមិនអន់ទេនេះហើយនៅមានតែមួយនេះទៀតហើយមកក៏ខ្ញុំនឹកមិនឃើញប្រធានបទនេះនិយាយមែនណាហេឆាប់ជួមនាងបន្តិចគឺល្អហើយលោកជៀនលោកមិនមែនចង់ប្រាអត្តបទមកញ៉ាយខ្ញុំទេដែរយ៉ាលោកមកកំហំហើយខ្ញុំកុហកលោកទេខ្ញុំចូលតែមើលសិននេះមិនអីទេអាមិនអីទេនេះមិនចាញ់តែទេហេអើខ្ញុំមិនតែទេខ្ញុំមិនស្គាល់គេផងមិននេះលោកនិយាយថាលោកមិនផឹកអីទៅអូខ្ញុំមិនផឹកឡុងជីទេខ្ញុំសង្វឹងឡុងជីលោកជាមនុស្សប្រោតដែរទេខ្ញុំធ្លាប់ឮថាស្រវឹងស្រាក្រហមស្រវឹងស្រាសស្រវឹងស្រាអឺរ៉ុបតែមិនដែលឮថាស្រវឹងឡុងជីងទេមិនដែលឮទេនេះជាហេតុផលស្អីនាងអ្នកណាថាខ្ញុំមិនផឹកតែមិនមែនជាមនុស្សប្រុសទៅខ្ញុំមិនដែរតាមប៉ាត់សម្បៃតែស្តង់ដាររបស់មនុស្សក៏គ្មានដែរមកជៀននៅហួងសានមិនក៏នាងដឹងថាតែនេះអញ្ចឹងនាងហៅមិត្តភ័ក្តិនាងចេញមកផឹកតែទៅមិនបាច់ទេគេខ្មាស់អៀនអូខ្មាស់អៀនស្អីលោករត់មកផ្ទះរបស់ខ្ញុំតាំងយប់លោកមិនមើលថាម៉ោងប្រហែលទេប្រកាសជាទៅតាល់ហើយអូនៃរបស់នាងថាខ្ញុំរំខានពូនាងហ្នឹងអូខេសម្រាប់ចេះចុះស្អែកនេះខ្ញុំប្រគល់អត្តបទពីច្បាស់នៅមានទៀតកុំឲ្យខ្ញុំចាប់បានថានាងនៅបនលបែងទៀតណាដឹងហើយលោកឆាប់ទៅផ្ទះវិញទៅពេលនេះខ្ញុំមិនទាន់ចង់ទៅផ្ទះវិញទេប៉ុន្តែពួកយើងប្រញាប់ដេកគឺប្រញាប់ខ្លាំងណាស់អ្នកទាំងពីរដេកជាមួយគ្នាហើយហ៎មិនចឹងយ៉ាងម៉េចល្អខ្ញុំមានន័យថាកន្លែងពួកនាងមិនសូវទូលាយទេពេលនេះទំនាក់ទំនងពួកយើងល្អយ៉ាងនេះបើសិនជានាងធ្វើអ្វីឲ្យទាស់នោះគឺមិនត្រូវទេឲ្យមិត្តភ័ក្តិរបស់នាងទៅផ្ទះរបស់ខ្ញុំទៅគេជួយចែកបជ្រៀកជាមួយខ្ញុំម្យ៉ាងទៀតក្រែរបស់ខ្ញុំធំណាស់គ្រប់គ្រាន់ឲ្យមនុស្សពីរអ្នករមៀលហើយរមៀលអញ្ចឹងហ៎បានហើយតែចុះតែចុះអត់តនិយមនិយាយថាថ្ងៃស្អែកធ្លាក់ភ្លៀងហើយលោកមិនទៅវិញទៀតគឺទៅទឹកភ្លៀងហើយណាដាតេម្យ៉ាងទៀតពេលនេះនាឡិការោហើយគឺជាថ្ងៃទី2ហើយថ្មីថ្មីនេះអត់តនិយមនិយាយត្រូវខ្លាំងណាស់ដាតេអឺអត់ទេអត់ទេប៉ុន្តែថ្ងៃក្រោយហៅមិត្តភ័ក្តិនេះមកញ៉ាំបាយជាមួយគ្នាម្ដងទៅហើយដឹងហើយបន្តិចទៀតធ្លាក់ភ្លៀងហើយអឺណែណែណែសវងឡងជិញហ
ីថ្ងៃនេះខ្ញុំបានចាប់អារម្មណ៍ណាស់ខ្សែដៃគុជដែរមិនដែលឃ្លាតពីដៃគេនោះគឺមិននៅលើខ្លួនរបស់គេទេចុះមកអ្នកម៉ាក់មិញនេះពេលដែលម៉ាក់ហូបបាយនោះម៉ាក់បានក្អកពីម៉ាត់ហើយនេះខ្ញុំក៏ឲ្យអ្នកបំរើរងាស់សេរីហើយនឹងឈុំបីយកឲ្យម៉ាក់ដូចដែលម៉ាក់បានគិតអញ្ចឹងវ៉ាងឈីគ្រាន់តែជាបុគ្គលិកសាមញ្ញម្នាក់ធ្វើការនៅកន្លែងរបស់យើងនៅក្នុងការិយាល័យតែមួយតែប៉ុណ្ណោះលោកប៉ាចែកឋានហើយនៅក្នុងផ្ទះមានតែម្ដាយធ្វើការងារហត្ថកម្មគឺគេនិងអ៊ីសានគឺស្គាល់គ្នានៅក្នុងស្ថាប័នតាមពិតគេធ្វើការងារសប្បុរសក៏ម៉ាក់មិនចំទាស់ដែរប៉ុន្តែគេនៅក្មេងបរិសុទ្ធណាស់ឯងដែលជាបងស្រីគេនេះត្រូវមើលថែគេឲ្យច្រើនផងអ្នកម៉ាក់ទុកចិត្តចាស់ខ្ញុំដឹងហើយមានឯងនៅម៉ាក់គឺអាចសើសុកពេលចាស់ទៅបានហើយស្ដាប់ម៉ាក់និយាយចាស់អ្នកម៉ាក់ខ្ញុំនៅមានចំណុចជាច្រើនដែលធ្វើមិនបានល្អទៀតដូច្នេះហើយសុំទោសខ្សែដៃគុជនេះគឺពេលដែលហាងចាប់ហួយរបស់ម៉ាក់និងប៉ាឯងចំណេញបានប្រាក់ទីមួយនោះក៏ឲ្យមនុស្សធ្វើឲ្យលោកប៉ាឯងឆ្លាញ់កូនស្រីគេនិយាយថាធ្វើខ្សែ3ខ្សែសិនជូនឲ្យកូនស្រីសំណប់ចិត្តទាំង3របស់គេស្មានមិនដល់ថាបច្ចុប្បន្នគេនិយាយត្រូវមែនឯងត្រូវថែរក្សាវាឲ្យបានល្អកុំធ្វើឲ្យវាបាត់ឲ្យសោះអ្នកម៉ាក់ទុកចិត្តចាស់មកពេលណាក៏ខ្ញុំមិនអាចឲ្យវាឃ្លាតពីខ្ញុំដែរនិងកែសំតោខ្ញុំក៏មិនចង់ប្រើវិធីបែបនេះចូលមកចិត្តនាងដែរប៉ុន្តែក្រៅពីនេះហើយខ្ញុំដឹកមិនឃើញវិធីផ្សេងទៀតចូលទៅក្បែរគ្រូសាសិនទេតែខ្ញុំត្រូវតែចូលក្នុងគ្រូសាសិនខ្ញុំត្រូវតែដឹងពីប្រវត្តិរបស់ខ្លួនឯងឲ្យច្បាស់សង្ឃឹមថាថ្ងៃដែលដឹងច្បាស់នោះនាងមិនអាចបន្តខ្ញុំទេប៉ាត់ជាគ្មានមនសការមែនប៉ាត់ជាគ្មានមនសការមែនខ្លាខ្មៅរបស់ខ្ញុំខ្លាខ្មៅរបស់ខ្ញុំខ្លាខ្មៅរបស់ខ្ញុំនាំគ្នានៅទីនេះធ្វើអីទៅឡើងចង់ធ្វើការហើយហ៎ទៅយកវាចុះមកមនុស្សដែលមិនពាក់ព័ន្ធទៅធ្វើការទេកំណត់គ្នានៅទីនេះអីខ្លាខ្មៅរបស់ខ្ញុំខ្លាខ្មៅឯងងប់ដោយវេទនាណាស់ខ្លាខ្មៅខ្លាខ្មៅរបស់ខ្ញុំខ្លាខ្មៅងប់បាត់ហើយមិញកុំពិបាកចិត្តឈឺចិត្តអីណាឆាប់យកវាទៅកប់ទៅអ្នកបំរើគឺសត្វតនៅកុំធ្វើឲ្យគេសើចអីសើចហេខ្ញុំមើលទៅគឺអ្នកនាងសើចខ្ញុំតិចដឹងគឺនាងអេគឺនាងសម្លាប់ខ្លាខ្មៅរបស់ខ្ញុំ
នឹងចាងតើមាននិយាយស្អីហ្នឹងអ្នកនាងធំខ្ញុំដឹងថាអ្នកនាងមិនពេញចិត្តនឹងខ្ញុំទេមានរឿងអ្វីអ្នកនាងសម្ដៅមករកខ្ញុំចុះហេតុក៏អ្នកនាងសម្លាប់ខ្លាខ្មៅរបស់ខ្ញុំយ៉ាងអញ្ចឹងមិញចាងមកខ្ញុំជាអ្នកនាងធំរបស់គ្រួសារសិនមិញស្រែកខ្លាំងយ៉ាងនេះធ្វើអីតើអ្នកនាងធំខ្ញុំនៅគ្រួសារសិនជិត40ឆ្នាំហើយឆ្នាំដែលខ្ញុំនៅច្រើនជាងអាយុរបស់ឯងទៅទៀតកុំថាឡើយឯងទោះបីជាលោកជាយឯងក៏ត្រូវគោរពខ្ញុំ3ភាគតែមិញមានចេតនាធ្វើឲ្យខ្លាខ្មៅងាប់ហើយមូលបង្កាច់មកខ្ញុំឯងនាងច្មក់ឯងនេះនៅក្មេងសោះក៏និយាយផ្ដេសផ្ដាសទៅហើយឯងដូចជាម៉ាក់ឯងយ៉ាងអញ្ចឹងឯងដូចជាម៉ាក់ឯងយ៉ាងអញ្ចឹងចាំតើតានិយាយស៊ឺស៊ីខ្មៅរបស់ខ្ញុំនាងចង់ចេញក្រៅអីមែនហើយកាលពីកន្លះខែមុនបានណាត់រួចហើយមានការលេងជាក្រៃនាងសន្យាជាមួយលោកជិនថាក្រៃនាងអាក្រៃនាងសន្យាជាមួយគេថាមិនទៅលេងល្បែងទេឯងនោះហាក់ថាពាក្យកុហកមានបំណងល្អខ្ញុំត្រូវទៅហើយណាញ៉ាំបាយល្ងាចម្នាក់ឯងម៉េចក៏លោកបានទៀតហើយអញ្ចឹងមើលខ្ញុំចង់ផ្លេចឆាត់នៅទីនេះខ្ញុំមកយកឆាត់នឹងណានេះឃើញទីមិនសមញ្ញខ្ញុំសងលោករួចហើយសងខ្ញុំវិញហើយអេតានាងចង់ទៅណានឹងកុំប្រាប់ថានាងចង់ទៅបនលបាយទៀតណាម៉េចនឹងអាចទៅខ្ញុំទៅទិញអាហារពេលព្រឹងអូនំស្លឹកខ្ទឹមនំបាយចៀនបានហើយអញ្ចឹងលោកទៅវិញបានហើយជួយនិយាយការងារសិននាងគិតចាប់ផ្ដើមសរសេរអត្ថបទនៅពេលណាមើលតាមអារម្មណ៍អញ្ចឹងពេលធម្មតានាងចូលចិត្តសរសេរក្នុងផ្ទះក៏មិនមែនដែរមានពេលខ្លះនៅផ្ទះអញងុយគេងរកហាងកាហ្វេមួយអត់ចៃដនខ្ញុំស្គាល់ហាងកាហ្វេមួយខ្ញុំនាំនាងទៅមិនបាច់ទេមិនបាច់ទេមនុស្សខ្ញុំនេះបុរាណណាស់ខ្ញុំទៅតែហាងដែលនៅពេលធម្មតាតែប៉ុណ្ណោះហាងដែលនាងឧស្សាហ៍ទៅនោះគួរតាមមិនអន់ទេមើលទៅអញ្ចឹងល្អតោះទៅជិនតុងភីងលោកមិនមែនចង់ញ៉ាយខ្ញុំទេដឹងអខ្ញុំជាមនុស្សដែលមានកម្រិតត្រឹមត្រូវណាស់ឆាប់ឡើងទៅហូបឆ្អែតធ្វើការខ្ញុំទៅចាំក្នុងឡានអ្នកមានទ្រព្យលេងកាមានអាហារពេលប្រាក់ហើយខ្លាខ្មៅឯងងាប់ដោយអយុត្តិធម៌ណាស់អ្នកនាងទី2ចាញ់តើអ្នកនាងទី2អ្នកនាងទី2ចាញ់តើអេអ្នកចាញ់តើអ្នកនាងទី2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 ថាចាញ់ថាចាញ់អ្នកនាងទី2អ្នកនាងកុំអ្ហាអ្ហាអ្ហា
កូនកណ្ដឹងតែតូចមួយតាអាចតំណាងឲ្យអ្វីបានទៅអ៊ីហ្វិនឯងឈប់ចាប់ស្រមោលតាមខ្យល់ទៀតទេតែកណ្ដឹងដែលនៅសុកសុកមិននឹងអាចរត់ទៅក្នុងបន្ទប់របស់អ្នកនាងធំទេបើពិតជាយើងជឿធ្វើមែននោះមិននឹងអាចឲ្យឯងឃើញកណ្ដឹងនេះទេខ្ញុំក៏យល់ថាខ្លាខ្មៅមិនមែនយើងជឿសម្លាប់ដែរព្រោះពេលដែលខ្លាខ្មៅងំនោះខ្ញុំនៅជាមួយនឹងយើងជឿរហូតមិនក៏អ្នកទាំងពីរនៅជាមួយគ្នាអញ្ចឹងខ្ញុំនៅយើជឿកំពុងតែជួយដាំថ្នាំឲ្យហ្វានឈីឆ្លៀតពេលដល់ពិភាក្សាពីរឿងក្នុងពិធីមង្គលការជាមួយនឹងគេផងប៉ុន្តែបានហើយរឿងនេះមិនថាគឺអ្នកណាធ្វើទេថ្ងៃនេះបញ្ចប់ត្រឹមនេះចុះឈប់និយាយទៀតទៅលោកមានន័យថាម៉េចមើលក្មេងធ្វើលំហាត់ទេខ្ញុំមិនមើលឲ្យជាប់ពេលណានេះសរសេរចប់ទៅខ្ញុំឆាប់ធ្វើហើយលោយ៉ាងណាក៏នាងផ្លិតមេដៃលើកិច្ចសន្យាលក់ខ្លួនហើយចិនតងភេងខ្ញុំដាក់បណ្ដាសាលោកឲ្យរកប្រពន្ធមិនបានអស់មួយជីវិតលោអញ្ចឹងខ្ញុំមិនលើកលែងឲ្យនាងអស់មួយជីវិតលោកលោកកសែតលោកកសែតសិនពីអេងសំប៉ុនហ្វាំងឆឹងរៀបតាមកនេះលោកកសែតលោកកសែតសិនពីអេងសំប៉ុនហ្វាំងឆឹងរៀបតាខ្ញុំខ្ញុំខ្ញុំចាំនិយាយទីផ្លូវដែលត្រឡប់ទៅផ្ទះនេះខ្ញុំធ្លាប់ដើររាប់រយដងទៅហើយតែពេលនេះបែរជាយល់ថាផ្លាច់ណាស់នៅចុងផ្លូវចាំប៉ាមកផ្ទះវិញរឿងនេះគឺខ្ញុំចូលចិត្តធ្វើជាងគេខ្ញុំនៅទីនេះចាំប៉ាលោកប៉ាខ្ញុំមកវិញហើយតែប៉ាទៅណាបាត់ទៅខ្ញុំមើលមកក៏ដឹងថានាងហើយចាំអីហើយនឹងខ្ញុំមិនអីទេផ្ទះរបស់នាងនៅទីនេះហ៎អោះខ្ញុំទេត្រូវហើយអញ្ចឹងខ្ញុំទេម្ដងទៀតអ្នកដែលនៅទីនេះសត្វតាជាត្រកូលអភិជននៅសៀងហៃប៉ុន្តែគឺគ្មានត្រកូលលេងទេលុត្រាតានាងមិនមែនត្រកូលលេងនោះទេតាមប៉ាត់ខ្ញុំតកុលចឹងខ្ញុំឈ្មោះចឹងកលីងម្ដាយខ្ញុំតកុលឆិនសិនពីអ៊ីងអាខ្ញុំគ្មានចេតនាខកនាងទេនាងឆាំនិយាយទៅបើនាងប្រាប់ថាម៉ាក់នាងគឺសិនពីអ៊ីងចាំបាច់បងប្រាក់ឈ្នួលអីទៅມັນគិតទេសិនពីអ៊ីងត្រូវហើយសិនពីអ៊ីងគឺមានកូនស្រីដែលទៅរៀនបរទេសម្នាក់មែនខ្ញុំដឹងថាហេតុអីនាងស្រាប់តែមកវិញហើយនាងប្រកាសជាព្រោះតែរឿងនេះហើយត្រូវទេប៉ុន្តែឮថាគេតូចជាងអាម៉ាក់នេះ20ឆ្នាំគត់ខ្ញុំកាត់មិនយល់ថាគេមានអីល្អទេម្យ៉ាងទៀតមិនមែនប្រភេទជាមួយប៉ារបស់នាងនោះទេនាងមើលលោកប៉ានាងចាំងហុងចុះមើលភ្លាមគឺដឹងថាជាកូនចាំងអភិជនមានទឹកពីត្រឹមត្រូវហើយមើលគេចុះមើលសម្បោស្នាយឃើញភ្លាមគឺដឹងថាជាមនុស្សអវាសាហើយតែមនុស្សដែលមានលុយគឺមានចិត្តធ្វើការជ្រើសរើសខុសពីគេតំឡប់ញ៉ាំម្ហូបមួយមុខហើយញ៉ាំម្ហូបមួយមុខទៀតតែមិនដឹងថារវាងម្ហូបនិងម្ហូបអាចចំណានគ្នាឬអត់នោះទេ
នេះគឺជាគំរូរបស់ខ្ញុំថ្ងៃក្រោយខ្ញុំក៏ចង់ធ្វើជាមនុស្សស្រីបែបនេះដែរបានហើយពួកយើងតែឯងមិនអីទេមិនអីទេរឿងដែលគេនិយាយនៅខាងក្រៅឯងកុំចាប់អារម្មណ៍អីសោះខាងក្រៅនិយាយអីតែគ្មានអីទេអ្នកប្រាប់ខ្ញុំមកគេនិយាយអីប៉ិតជាគ្មានអីមែនអ្នកប្រាប់ខ្ញុំមកអញ្ចឹងខ្ញុំទៅតាមផ្លូវសួរគេចាស់លីងកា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 អត់បើកភ្នែកទេចង់ងាប់ហេះនាងមិនអីទេចាចេងនាងប្រាប់ខ្ញុំមិនអីប្រាប់ខ្ញុំមកខាងក្រៅសត្វតែនិយាយថាលោកប៉ានេះចាំមនុស្សស្រីម្នាក់នៅខាងក្រៅក្រៅមកមិនដឹងយ៉ាងម៉េចក៏ត្រូវតែម៉ាក់នេះដឹងគេខឹងខ្លាំងណាស់ក៏សម្លាប់គេចោលនឹងស្រីម្នាក់នោះចោលទៅលេងកែលេងកែដឹងខ្លួនហើយឯងញ៉ាំទឹកទេអរគុណលើតុកមានថ្នាំច្រើនយ៉ាងនេះខ្ញុំមិនដឹងថាគួរឲ្យនាងញ៉ាំមួយដបណាទេមិនញ៉ាំថ្នាំមិនអីទេញ៉ាំថ្នាំខុសគឺ Vivo ហើយនេះគឺមួយដបកម្របពណ៌ក្រហមនោះប្រហែលគ្រាប់មួយក្រាប់បែបដងរបស់ខ្ញុំមិនល្អតាំងពីតូចជាជំងឺចាស់ហើយបែបដងមិនល្អបញ្ជូននាងទៅបរទេសតែណានឹងខ្ញុំចង់ទៅផ្ទះខ្ញុំចង់ទៅផ្ទះចាជិងចាជិងនាងនៅផ្ទះទេលោកយ៉ាងម៉េចហ្នឹងនៅផ្ទះហេតុអីក៏មិនឆ្លើយអញ្ចឹងមិនបើកទ្វារខ្ញុំឆាប់ចូលមកបើកទ្វារឲ្យខ្ញុំចាំតែសិនលីងកាលីងកាលីងកានៅផ្ទះសុំមិនក៏ហៅមិនឆ្លើយចិនតងភេងពេលនេះខ្ញុំមានការត្រូវចេញច្រើនខ្ញុំជូនអំណោយនាងមួយមកមកឲ្យចាប់ឡើងខ្ញុំមិនយកទេយកចេញទៅខ្ញុំប្រាប់នាងយប់មិញខ្ញុំបានមើលអត្ថបទនាងមកចាត់ល្អណាស់តែมันអាចមានចន្លោះអ្វីទៀតទេខ្ញុំមើលពេញមួយយប់ខ្ញុំដឹងថាខ្វះខាតអ្វីខ្ញុំដឹងថាខ្វះភាពរួមបន្តិចហើយនេះខ្ញុំបានរៀបចំពេញផងឲ្យនាងពេញផងខ្ញុំពិតជាគ្មានពេលទេខ្ញុំត្រូវចេញក្រាញ់អញ្ចឹងខ្ញុំរៀបចំខ្លួនឯងហើយណាជុំមកជុំមកThank you.
មានមនុស្សទេមានមនុស្សនៅដែរទេគេនៅជាមួយអ្នកណាតាកតងស្អីនឹងខ្ញុំដែរទៅខ្ញុំគ្រាន់តែមិនចង់ឲ្យមានមនុស្សរំខានគេសរសេរអត្ថបទប៉ុណ្ណោះអ្នកស្រីខ្ញុំគឺនឹងចង់ជប់គេអាចជប់បានអញ្ចឹងឯងក៏មកក៏រឿងខ្លាំងជាងទៅគាត់ខ្ញុំចង់ជប់គាត់ណាស់លោកប្រាប់គាត់ថាខ្ញុំក៏លេងការបងលេងស្អីទៅស្រីលោឡើងទៀតក៏បន្ទោសថាខ្ញុំមិនគួរសមចំពោះអ្នកអសោះណាអ្នកធ្វើបាបមនុស្សស្រីម្នាក់លោកចាស់ខ្មាស់គេទេខ្ញុំគួរសមណាស់ទៅហើយកុំស្រាអញ្ចឹងមិនចង់ផឹកចង់ផឹកស្រាប់ពីនេះអសោះតែយើងមានអីល្អតែម៉ាតាខ្ញុំយ៉ាងម៉េចនឹង10ឆ្នាំហើយសំបីតែធ្វើផ្ទះខ្លួនឯងក៏ចូលទៅមិនបានដែរណាស់ចុះតាផ្ទះជាមួយខ្ញុំនឹងទៅវិញសិនទៅខ្ញុំចង់នៅស្ងប់អារម្មណ៍ម្នាក់ឯងសិនលេងកាមិនអីទេអញ្ចឹងបានប្រយ័ត្នខ្លួនផងណាមានលក្ខណ្ឌក៏ត្រូវតែបង្កើតលក្ខណ្ឌដែរមុនថ្ងៃអង្គារខ្ញុំចង់បានអត្ថបទដ៏រ៉ូមែនទិកមួយជៀនជៀនតំភីលេងកាខ្ញុំចង់ជប់អ្នកម៉ាក់ខ្ញុំចង់ជប់សិនពេលអីខ្ញុំចង់
ើការលឿនបន្តិចទៅបានទេមិនក៏ល្ងងយ៉ាងនេះអញ្ចឹងមេឈើនោះនៅវិញដល់ហើយទេឆាប់កាត់វាត្រង់ទៅណែអេហ្វាំងសៀវស៊ីអាយហ្វាំងសៀវស៊ីអាយឈប់ព្រាមទៅមានចរិតដូចជាម៉ាក់អាយយ៉ាងអញ្ចឹងពិតជាចរិតអាក្រក់ខ្លាំងណាស់សៀវស៊ីស្ដាប់ម៉ាក់សិនណានៅក្នុងពិធីមង្គលការរបស់លោកយាយអាយត្រូវតែឆ្លងកាត់ការស្ដាប់បង្គាប់មិនអាចបង្ករឿងទេឬទេຕົកចិត្តចាស់ខ្ញុំមិនអាចម៉ាក់អាម៉ាស់មកទេសៀវស៊ីឆ្លាប់ជាងគេតែចាស់ណាអោះលោកស៊ូអះនេះគឺជាឈុតវិធីនៅថ្ងៃស្អែកមិននេះឆ្លងកាត់ហាងកាត់ដេងក៏ឆ្លៀតយកមកឲ្យលោកទេបាទនេះមិននិយាយខ្ញុំពិតជាភ្លេចបាត់មែនអរគុណហើយលោកឆាប់ទៅសាកមើលទេល្មមខ្លួនទីលោកដូចជាមិនទេសាកអីបន្តិចសោះបន្តិចក៏មិនដូចជាកូនកំឡោះដែរដើមឡើយខ្ញុំចង់ធ្វើពិធីដោយសម្ញតែប៉ុណ្ណោះតែម្ដាយរបស់នាងម្នាក់ចង់ធ្វើឲ្យធំលោកស៊ូលោកពិតជាចង់រៀបការជាមួយម្ដាយខ្ញុំមែនទេឬក៏មនុស្សជាច្រើនសុទ្ធតែសង្ស័យថាខ្ញុំមានបំណងមិនល្អតែខ្ញុំអាចនិយាយអ្វីបានទៅទុកពេលវេលាឲ្យខ្ញុំបញ្ជាក់ចុះលោកស៊ូធ្វើតែបាត់តែខ្ញុំមិនបានសន្លប់ខ្លះខ្មៅតែហេតុអីក៏លោកចង់ជួយខ្ញុំអញ្ចឹងព្រោះខ្ញុំយល់ថាមិនមែនជានាងនោះទេលោកជឿខ្ញុំទេឬមួយនាងចង់ឲ្យមានអ្វីផ្សេងទៀតទេអរគុណដូចខ្លាំងណាស់សៀវស៊ីមានរឿងប្រមាណយ៉ាងទីមួយអ្នកបម្រើរបស់គ្រូសាសិនមានចាងបានចិញ្ចឹមឆ្មាខ្មៅមួយក្បាលនៅសុកសុកត្រូវគេសម្លាប់វះពោះយកគ្រឿងក្នុងខ្ញុំសង្ស័យថាគឺមានមនុស្សចង់បំផ្លាញមកុលការទីពីរខ្លាចនាងពិបាកនៅសម័យសម័យណាស់នៅនេះធំហ្វាំងដែលស្រស់ស្អាតហឺហានៅក្នុងកាយភ្នែករបស់គេនោះតាមពិតនៅក្នុងគ្រូសាសិនគឺគ្មានឋានៈអ្វីនោះទេសូម្បីតែណាម៉ាក់ក៏ត្រូវចំណាយកម្លាំងយកចិត្តគេដែរទី3ចរិតរបស់ក្មេងស្រីហ្វាំងសៀវស៊ីនេះពិតជាចំណាយខ្លាំងណាស់គេដូចជាពឹងផ្អែកខ្ញុំមែនទេលោកអភិបាលក្រុងមកដល់ហើយឆាប់ឡើងចាប់ណាស់លឺឡើងហើយលោកអភិបាលក្រុងចាំមកដល់ហើយលោកអភិបាលក្រុងចាំមកដល់ហើយលោកអភិបាលក្រុងចាំមកដល់ហើយខ្ញុំសូមលោកអភិបាលសូមចេញមកដល់ហើយសូមចេញចូលបាទលោកអភិបាលក្រុងលោកសប្បាយចិត្តទេសប្បាយចិត្តប្រកាសជាសប្បាយចិត្តហើយអឡូដល់ពេលប្រាហើយមែនដែរទេថ្ងៃនេះជាថ្ងៃអីលោកមិនដឹងទេខ្ញុំរវល់ណាស់
ប្រហែលថ្ងៃទៀតចាំនិយាយចាស់ចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត穿过身放开手不回头